ទូនីតិអរម៉ូនតេ3តេ4នេះមានសារៈសំខាន់ណាស់នៅក្នុងការទ្រទ្រង់សារពាង្គកាយយើងនៅពេលដែលយើងខ្វះគ្រប់ពេញនេះអរម៉ូននេះគឺយើងនឹងទៅជាជំងឺដែលយើងនឹងបកស្រាយនៅពេលបន្តិចទៀតខ្វះអរម៉ូនទីរីតនេះហើយគាត់នៅវ័យក្មេងគឺគេរកឃើញថាមានការថមថយនៅបញ្ញាស្មារតីរៀនសូត្រមិនសូវបានពូកែហាក់ដូចជាស្ទក់ស្ទក់ត្រមួកចា៎ហើមស្ពុលស្ពុលជាដើមសូមជម្រាបជូនដល់លោកអ្នកផងដែរថានៅក្នុងសារពាង្គកាយរបស់មនុស្សគឺមានប្រព័ន្ធក្រពេញនិងអរម៉ូនជាច្រើននៅក្នុងនោះក្រពេញមួយប្រភេទមានឈ្មោះថាក្រពេញទីរ៉ូអ៊ីតនៅក្នុងថ្ងៃនេះយើងនឹងលើកយកប្រធានបទមួយពាក់ព័ន្ធទៅនឹងជំងឺខ្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតចង់ដឹងលម្អិតយ៉ាងណានោះយើងនឹងមានការជួបពីសំណាក់លោកវេជ្ជបណ្ឌិតសុំសថាវេជ្ជបណ្ឌិតឯកទេសជំងឺទឹកនោមផ្អែមក្រពេញនិងអរម៉ូននៃមន្ទីរពេទ្យកាឡាម៉ាតសូមអនុញ្ញាតជួបជាមួយនឹងលោកវេជ្ជបណ្ឌិតដូចតទៅចា៎ជម្រាបសួរលោកវេជ្ជបណ្ឌិតចា៎សូមអរគុណសម្រាប់ការជួបជាថ្មីម្ដងទៀតរៀងយូរដែរលោកវេជ្ជបណ្ឌិតបាយគ្នាយូរសុខទុក្ខយ៉ាងណាដែរចា៎បាទសូមអរគុណសុខទុក្ខធម្មតាសូមអរគុណសាជាថ្មី BTV ដែលអនុញ្ញាតឲ្យខ្ញុំបានមកធ្វើបទសម្ភាសជាប្រយោជន៍ដល់បងប្អូនប្រជាជនយើងចា៎សូមអរគុណនៅក្នុងថ្ងៃនេះយើងនឹងលើកយកអំពីជំងឺខ្វះអរម៉ូនក្រពេញទីរ៉ូអ៊ីតប៉ុន្តែចង់ឲ្យលោកប្រចាំអតីតជម្រាបជូនដល់ទស្សនិកជនផងដែរមុននឹងចង់ដឹងអំពីមូលហេតុសំខាន់សំខាន់ជាច្រើនដែលនាំឲ្យកើតនៅជំងឺនេះថាតើក្រពេញអរម៉ូនទីរ៉ូអ៊ីតបែងចែកជាប្រមាណប្រភេទដែរចា៎បាទសូមអរគុណនៅផ្នែកខាងមុខនៃបំពង់ករបស់យើងបុរសស្ត្រីចាស់ក្មេងនៅខាងក្រោមស្បែកបុរសនៅខាងក្រោមក្រពួនមានក្រពេញមួយហៅថាក្រពេញទីរ៉ូអ៊ីតមុននឹងចូលដល់ក្រពេញទីរ៉ូអ៊ីតនេះស៊ីជម្រៅខ្ញុំសូមអនុញ្ញាតជម្រាបជូនបងប្អូនថាពាក្យថាក្រពេញគឺជាដុំសាច់ដែលមានសមត្ថភាពផលិតអរម៉ូនហើយអរម៉ូននោះចូលទៅក្នុងឈាមរបស់យើងយកទៅប្រើប្រាស់ទៅតាមសរីរាង្គនានានៅក្នុងខ្លួនរបស់យើងក្រពេញទីរ៉ូអ៊ីតគឺជាក្រពេញដែលមានសារៈសំខាន់ណាស់នៅក្នុងសារពាង្គកាយយើងជួយទ្រទ្រង់សារពាង្គកាយយើងឲ្យរស់បានស្រួលហើយនឹងដំណើរការ physiology ទៀតផងនៅពេលដែលមានបំរែបំរួលក្រពេញអរម៉ូននេះក្នុងខ្លួនយើងអាចទៅជាមានជំងឺខ្ញុំសូមអនុញ្ញាតនិយាយពីដំបូងថានៅពេលដែលយើងទទួលទានអ៊ីយ៉ូតសរីរាង្គតាមរយៈចំណីអាហារចូលទៅក្នុងខ្លួនរបស់យើងអ៊ីយ៉ូតទាំងអស់នោះនឹងត្រូវបានចាប់យកទៅទុកដោយក្រពេញទីរ៉ូអ៊ីតនេះហើយក្រពេញទីរ៉ូអ៊ីតនេះនឹងបំរើបំរាស់អរម៉ូនសំទុះអ៊ីយ៉ូតសរីរាង្គនេះផលិតទៅជាអរម៉ូនទីរ៉ូអ៊ីតដែលមានពីរប្រភេទគឺតេ3និងតេ4ដែលភាសាអង់គ្លេសហៅ T3 និង T4 ទូនីតិរបស់អរម៉ូនទាំងពីរនេះមានសារៈសំខាន់ច្រើននៅក្នុងសារពាង្គកាយមនុស្សយើងទាំងកុមារមនុស្សប្រុសមនុស្សស្រីគ្រប់វ័យចា៎មានទូនីតិអ្វីខ្លះដែរលោកប្រចាំបណ្ឌិតបាទសូមអរគុណនៅពេលដែលទារកនៅក្នុងផ្ទៃទារកត្រូវការអរម៉ូននេះពីម្ដាយដើម្បីមានការលូតលាស់សរីរាង្គខួរក្បាលបញ្ញាស្មារតីនៅពេលដែលទារកនោះប្រសូតមកអរម៉ូនទីរ៉ូអ៊ីតតេ3តេ4ឬក៏ T3 T4 នេះមានតួនាទីជួយទ្រទ្រង់ការលូតលាស់បញ្ញាស្មារតីរបស់កុមារនៅពេលដែលគាត់ពេញវ័យគ្រប់លក្ខណៈអរម៉ូននេះក៏នៅតែដើរតួនាទីសំខាន់បន្ថែមទៀតគឺការទ្រទ្រង់ដំណើរការប្រក្រតីនៃកោសិការបស់មនុស្សយើងមនុស្សគឺមានជីវិតកោសិការបស់មនុស្សយើងក៏មានជីវិតដែរដូច្នេះកោសិកាត្រូវការផលិតថាមពលប្រើប្រាស់ប្រចាំថ្ងៃលក្ខណៈហើយអរម៉ូនតេ3តេ4នេះមានតួនាទីនៅក្នុងការដែលកោសិកាយើងផលិតជាចំហេះការទ្រទ្រង់សរីរៈរបស់កោសិការបស់យើងបន្ថែមនៅនោះទៀតក្រពេញនេះមានតួនាទីជាអ្នកភ្ញោច
ឲ្យបេះដូងរបស់យើងមានចលនាចង្វាក់លឿនយឺតហើយបន្ថែមលឿននេះទៀតអរម៉ូនទីរ៉ូអ៊ីតក៏មានតួនាទីនៅក្នុងការរំញោចប្រព័ន្ធវិញ្ញាណផ្សេងៗនៅតាមអវយវៈផងដែរដូច្នេះសរុបជារួមតួនាទីអរម៉ូនទេ3ទេ4នេះមានសារៈសំខាន់ណាស់នៅក្នុងការទ្រទ្រង់សារពាង្គកាយយើងនៅពេលដែលយើងខ្វះក្រពេញនេះអរម៉ូននេះគឺយើងនឹងទៅជាជំងឺដែលយើងនឹងបកស្រាយនេះពេលបន្តិចទៀតតើមានមូលហេតុអ្វីខ្លះដែរដែលធ្វើឲ្យមានការខ្វះនៅអរម៉ូនក្រពេញទីរ៉ូអ៊ីតនេះបាទមុនចូលដល់ចម្លើយនៃសំណួរដ៏សំខាន់នេះខ្ញុំសូមអនុញ្ញាតនិយាយត្រឡប់ថយក្រោយបន្តិចអំពីជំងឺរបស់ក្រពេញកាលណាយើងនិយាយអំពីជំងឺក្រពេញយើងត្រូវនិយាយជា2ទី1គឺតាក់ទងទៅនឹងរូបរាងរបស់ក្រពេញបើក្រពេញនោះធំពេកបើក្រពេញនោះមានដុំពើកក្រពេញនោះទូចពេកក៏បណ្ដាលទៅជាជំងឺមួយចង្កោមទៀតគឺនិយាយអំពីការផលិតអរម៉ូនព្រោះក្រពេញគឺជាដុំសាច់ដែលមាននៅក្នុងធម្មជាតិរបស់ខ្លួនយើងហើយផលិតអរម៉ូនបើសមត្ថភាពរបស់ក្រពេញនោះផលិតអរម៉ូនច្រើនពេកក៏យើងឈឺតិចពេកក៏យើងទៅជាមានជំងឺដូចគ្នាមូលហេតុដែលធ្វើឲ្យមនុស្សយើងខ្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតនេះគឺមានច្រើនទី1តាក់ទងទៅនឹងការទទួលទានបរិមាណអ៊ីយ៉ូតសម្រាប់ការទ្រទ្រង់សរីរាង្គប្រចាំថ្ងៃពីដើមឡើយមុនពេលដែលមានការដាក់អ៊ីយ៉ូតនៅក្នុងអំបិលជាលក្ខណៈសកលយើងតែងតែជួបប្រទះក្នុងករណីខ្វះអ៊ីយ៉ូតដែលធ្វើឲ្យអ្នកជំងឺទៅជាបកកទៅជាហើមស្ពុលស្ពុលជាពិសេសអ្នកដែលរស់នៅតំបន់ភ្នំប៉ុន្តែតាំងពីពេលដែលមានគោលការណ៍ដាក់អ៊ីយ៉ូតនៅក្នុងអំបិលជាសកលទៅជំងឺប្រភេទនេះមានការថមថយទី2គឺតាក់ទងទៅនឹងជំងឺប្រព័ន្ធការពារក្នុងខ្លួនយើងដែលអង្គទីកោមួយចំនួនបែរទៅជាមានភាពមិនប្រក្រតីទៅប្រឆាំងនឹងក្រពេញទីរ៉ូអ៊ីតធ្វើឲ្យកោសិការបស់ក្រពេញទីរ៉ូអ៊ីតបែកខូចដូច្នេះសមត្ថភាពផលិតអរម៉ូនទីរ៉ូអ៊ីតទី3ទី4មានការថយចុះដែលជារួមគេរកឃើញភាគច្រើននៅលើស្ត្រីវ័យក្មេងអាស៊ីដែលគេហៅថា Hashimoto ភាសាបច្ចេកទេសគឺអ្នកជំងឺខ្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតនេះឯងបន្តមកទៀតមានអ្នកជំងឺដែលគាត់ធ្វើការវះកាត់ក្រពេញទីរ៉ូអ៊ីតដោយប្រភេទជំងឺណាមួយដូចខ្ញុំបានរៀបរាប់ពីខាងដើមអ្នកខ្លះគាត់មានរូបរាងមិនប្រក្រតីនៃក្រពេញទីរ៉ូអ៊ីតរបស់គាត់ដែលគ្រូពេទ្យតម្រូវធ្វើការវះកាត់អញ្ចឹងផ្នែកមួយនៃក្រពេញទីរ៉ូអ៊ីតឬទាំងអស់ត្រូវបានកាត់ចេញអញ្ចឹងមិនមានក្រពេញទីរ៉ូអ៊ីតសម្រាប់ផលិតអរម៉ូនទៀតទេដូច្នេះគាត់ទៅជាខ្វះអរម៉ូនទីរ៉ូអ៊ីតនេះដែលបណ្ដាលឲ្យទៅជាជំងឺចា៎ខាងលើនេះគឺជាមូលហេតុធំធំដែលធ្វើឲ្យយើងខ្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតបាទមានចំណុចសំខាន់សំខាន់ជាច្រើនដែលលោកវេជ្ជបណ្ឌិតបានមានប្រសាសន៍អំពីមិញនេះពាក់ព័ន្ធទៅនឹងមូលហេតុក៏ដូចជាប្រភពដើមនៃបញ្ហាជំងឺមួយនេះថាតើមនុស្សប្រភេទណាខ្លះអាចប្រឈមទៅនឹងការជំងឺខ្វះអរម៉ូនក្រពេញទីរ៉ូអ៊ីតនេះបាទសូមអរគុណវាអាស្រ័យទៅនឹងមូលហេតុមុននឹងចូលទៅដល់ប្រភេទអ្នកជំងឺដែលប្រឈមនឹងជំងឺខ្វះអរម៉ូនទីរ៉ូអ៊ីតនេះខ្ញុំសូមអនុញ្ញាតនិយាយអំពីរោគសញ្ញាសិនបើសិនណាជាអ្នកជំងឺគាត់ខ្វះអរម៉ូនទីរ៉ូអ៊ីតនេះហើយគាត់នៅវ័យក្មេងគឺគេរកឃើញថាមានការថមថយនៅបញ្ញាស្មារតីរៀនសូត្រមិនសូវបានពូកែហាក់ដូចជាស្ទក់ស្ទក់ត្រមួកចា៎ហើមស្ពុលស្ពុលជាដើមសម្រាប់មនុស្សពេញវ័យគេរកឃើញថាអ្នកជំងឺមានការឡើងទម្ងន់ខុសប្រក្រតីទោះបីជាគាត់ព្យាយាមហាត់ប្រាណតមហាណាក៏ដោយគេឃើញថាមានការកើនទម្ងន់ដោយអត់មូលហេតុបន្តមកទៀតគាត់អាចមានលេចចេញជារោគសញ្ញាដូចជាជ្រុះសក់ជាពិសេសរោមចិញ្ចើមហើយគាត់មានចាប់អារម្មណ៍ថាខ្លួនគាត់ចាញ់ត្រជាក់
បន្តមកទៀតគាត់អាចលេចចេញជារោគសញ្ញាហើមនៅនឹងស្មងជើងទាំងសងខាងហើយជីពចររបស់គាត់គាត់ចាប់អារម្មណ៍ថាបេះដូងគាត់លូតយឺតខុសប្រក្រតីកាយសម្បទាការនិយាយស្ដីចលនាហាក់ដូចជាយឺតជាងមុនការគិតយឺតជាងមុនចា៎សរុបជារួមមកចង្កោមរោគសញ្ញាទាំងអស់នេះធ្វើឲ្យយើងអាចគិតទៅដល់ជំងឺកង្វះអរម៉ូនទីរ៉ូអ៊ីដចា៎ចំពោះអ្នកជំងឺដែលប្រឈមមុខវាអាស្រ័យទៅនឹងមូលហេតុដូចខ្ញុំបានជម្រាបជូនពីខាងដើមសម្រាប់មូលហេតុ1គឺជំងឺ Hashimoto ការខ្វះក្រពេញអរម៉ូនដោយសារប្រព័ន្ធអង្គតិកនៅក្នុងខ្លួនរបស់យើងទៅប្រឆាំងនឹងក្រពេញទីរ៉ូអ៊ីដគេរកឃើញថាភាគច្រើនកើតនៅលើស្ត្រីវ័យក្មេងជនជាតិអាស៊ីបាទដែលស្ថិតនៅក្នុងវ័យចន្លោះ30ទៅ40ឆ្នាំហើយមានលិចចេញនៅរោគសញ្ញាដូចបានជម្រាបជូនខាងដើមនឹងទៅពិគ្រោះជាមួយនឹងគ្រូពេទ្យដើម្បីបានធ្វើការតេស្តឈាមរកមើលថាតើពិតជាមានកង្វះក្រពេញអរម៉ូនទីរ៉ូអ៊ីដដែរឬទេអ្នកដែលធ្លាប់មានការវះកាត់បំពង់កខាងផ្នែកក្រពេញទីរ៉ូអ៊ីដនេះគឺមានការប្រឈមនឹងការខ្វះដែរដូច្នេះនៅពេលដែលអ្នកជំងឺទៅពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតនានាហើយគាត់ធ្លាប់មានប្រវត្តិវះកាត់ក្រពេញទីរ៉ូអ៊ីដគឺគ្រូពេទ្យតែងតែសួរនាំរោគមូលហេតុដែលតាក់ទងទៅនឹងការវះកាត់នោះអញ្ចឹងគ្រូពេទ្យអាចធ្វើតេស្តដើម្បីបញ្ជាក់តើតើក្រពេញទីរ៉ូអ៊ីដគាត់នឹងគ្រប់ឬក៏ខ្វះឥឡូវនេះគេមិនសូវជួបទេក្រោយពេលដែលមានការដាក់អ៊ីយ៉ូតនៅក្នុងអំបិលជាសកលអញ្ចឹងជំងឺកង្វះអ៊ីយ៉ូតមិនសូវជួបទេមូលហេតុនេះកាន់តែតិចទៅតិចទៅបាទចា៎លោកប្រចាំបណ្ឌិតចម្ងល់មួយដោយសារតែបើយើងនិយាយអំពីសារធាតុអ៊ីយ៉ូតនៅក្នុងអំបិលនោះយើងនឹកឃើញអំពីជំងឺពោកកដូចលោកមានប្រសាសន៍អញ្ចឹងកាលពីមុនមិនទាន់មានការដាក់នៅសារធាតុអ៊ីយ៉ូតនៅក្នុងអំបិលមើលឃើញប្រជាជនកម្ពុជាភាគច្រើនចាសមានកើតនៅជំងឺពោកកចាជំងឺពោកកនេះវាអាចនឹងមានផលប៉ះពាល់បែបណាខ្លះដែរដល់អ្នកជំងឺបាទជំងឺពោកកគឺជំងឺមួយរបស់ក្រពេញទីរ៉ូអ៊ីតប៉ុន្តែវាតាក់ទងទៅនឹងទំហំកាលយើងមានទំហំក្រពេញទីរ៉ូអ៊ីតនេះរីធំនោះក្នុងន័យវេជ្ជសាស្ត្រគេហៅថាជំងឺពោកកបាទពោកកខ្លះក៏លើសអរម៉ូនពោកកខ្លះក៏ខ្វះអរម៉ូនពោកកខ្លះក៏អរម៉ូនធម្មតាបាទដូចបានជំនឿជូនពីខាងដើមពីព្រោះនិយាយអំពីជំងឺក្រពេញត្រូវនិយាយអំពីរូបរាងនិងមុខងារនៃការផលិតអរម៉ូននៅពេលដែលគាត់ខ្វះអរម៉ូនទីរ៉ូអ៊ីតអ្នកជំងឺគឺអាចប្រឈមមុខនៅពេលគាត់ជាវ័យកុមារខ្សោយបញ្ញាស្មារតីរៀនសូត្របានលូតលាស់មនុស្សពេញវ័យអាចទៅជាធាត់ស្ពុលមានការស្ទក់ប្រមូកហើមជាដើមហើយជំងឺបែបនេះមិនសូវជួបទៀតទេក្រោយពេលមានការដាក់អ៊ីយ៉ូតនៅក្នុងអំបិលជាសកលនោះចា៎តើឥឡូវនេះបើសិនជាក្នុងករណីថាអ្នកជំងឺម្នាក់គាត់បានទៅជួបពីគ្រូជាមួយនឹងគ្រូពេទ្យជំនាញហើយគាត់ក៏បានរកឃើញថាគាត់កំពុងតែមានជំងឺខ្វះនៅអរម៉ូនក្រពេញទីរ៉ូអ៊ីតថាតើនឹងអាចទទួលការព្យាបាលបែបណាខ្លះដែរដើម្បីឲ្យគាត់ជាសះស្បើយពីជំងឺនេះបាទសូមអរគុណការព្យាបាលជំងឺខ្វះអរម៉ូនក្រពេញទីរ៉ូអ៊ីតនេះគឺមានសារៈសំខាន់ពីព្រោះការពីអ្នកជំងឺកុំឲ្យមានផលវិបាកធ្ងន់ធ្ងរទោះបីជាផលវិបាកធ្ងន់ធ្ងរនោះមិនសូវជួបប្រទះក៏ដោយប៉ុន្តែត្រូវតែការពារនៅពេលដែលជួបវេជ្ជបណ្ឌិតជំនាញលោកគ្រូពេទ្យនឹងធ្វើតេស្តសិនដើម្បីបញ្ជាក់ថាអ្នកជំងឺពិតជាមានការខ្វះក្រពេញជំងឺអរម៉ូនក្រពេញទីរ៉ូអ៊ីតនេះការធ្វើតេស្តនេះតាមរយៈការធ្វើតេស្តដោយមើលឈាមហើយការមើលឈាមនេះអាចមើលពេលណាក៏បានមុនបាយក្រោយបាយពេលព្រឹកពេលថ្ងៃក៏បានគឺគេមើលអរម៉ូន T3 T4 និងអរម៉ូនមួយទៀតដែលគេហៅថា TSH នៅពេលដែលគ្រូពេទ្យពិនិត្យតេស្តបែបនេះអាចនឹងធ្វើសេចក្តីសន្និដ្ឋានបានដំណាក់កាលបន្ទាប់គ្រូពេទ្យនឹងតម្រូវឲ្យធ្វើ echography នៅលើបំពង់ក
ដើម្បីមើលរូបរាងរបស់ក្រពេញទីរួចនោះផងដែរអញ្ចឹងជំងឺក្រពេញគឺត្រូវមើលទាំងមុខងារតាមរយៈការមើលឈាមនឹងត្រូវមើលរូបរាងតាមរយៈការធ្វើអេកូក្រាហ្វីដែលជាវិធីសាស្ត្រងាយងាយនិងសាមញ្ញបន្ទាប់មកគឺការព្យាបាលការព្យាបាលទៀតសោតគឺត្រូវអាស្រ័យទៅនឹងមូលហេតុនៃជំងឺខ្វះអរម៉ូនទីរីតទោះបីតិចតួចស្រួចស្ដើងបើសិនតាក់ទងនឹងការខ្វះអ៊ីយ៉ូតនោះការព្យាបាលគឺត្រូវបំពេញអ៊ីយ៉ូតបន្ថែមចា៎បើសិនណាជាអ្នកជំងឺគាត់មានជំងឺខ្វះអរម៉ូនទីរីតដោយសារជំងឺ Hashimoto ប្រព័ន្ធការពាររបស់គាត់ទៅប្រចាំងនឹងក្រពេញទីរីតរបស់គាត់នោះត្រូវការព្យាបាលរយៈពេលយូរដោយអ្នកជំងឺអាចទទួលទានថ្នាំដែលថ្នាំនោះជាលក្ខណៈធម្មជាតិដើម្បីជំនួសអរម៉ូនដែលគាត់ខ្វះនោះហើយគាត់ទទួលទាននៅពេលព្រឹកមុនអាហារពីព្រោះការទទួលទានអរម៉ូនទីរ៉ូអ៊ីតនេះនៅពេលគៀកអាហារពេកឬក៏ក្រោយអាហារធ្វើឲ្យថ្នាំនោះមិនបានជ្រាបចូលទៅក្នុងសារពាង្គកាយបានល្អហើយការទទួលនេះទៀតសោតគឺទោះបីរយៈពេលយូរប៉ុណ្ណាក៏មិនមានផលប៉ះពាល់ដែរយូរយូរម្ដងនៅពេលដែលអ្នកជំងឺទទួលទានហើយបានទទួលការព្យាបាលថ្នាំគឺគ្រូពេទ្យតែងតែទៅតម្រូវឲ្យគាត់ទៅធ្វើតេស្តថាតើកម្រិតដូសនោះអាចគ្រប់ឬនៅក្នុងរយៈពេលរាល់3ខែឬក៏6ខែហើយជាពិសេសបើសិនជាស្ត្រីដែលគាត់មានជំងឺបែបនេះហើយគាត់ប្រាថ្នាចង់បានបុត្រគឺត្រូវធ្វើតេស្តមើលមុខងារទីរុយនេះសិនមុននឹងគាត់យកបុត្រអញ្ចឹងមានន័យថានៅពេលដែលស្ត្រីម្នាក់គាត់មានបំណងចង់យកបុតគាត់ត្រូវតែមើលនៅប្រភេទក្រពេញទីរ៉ូអ៊ីតនេះដែរបើសិនជាមានការខ្វះនឹងអាចនឹងធ្វើឲ្យប៉ះពាល់ដល់កូននៅក្នុងផ្ទៃឬក៏យ៉ាងម៉េចដែរបាទជាទូទៅរាល់ស្ត្រីដែលប្រាថ្នាចង់បានបុតគឺតែងតែតម្រូវឲ្យមានការពិនិត្យមុខងារក្រពេញទីរ៉ូអ៊ីតនេះហើយរឹតតែពិសេសទៅទៀតសម្រាប់ស្ត្រីដែលធ្លាប់មានប្រវត្តិខ្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតនេះបាទដូច្នេះគឺពួកគាត់ត្រូវធ្វើតេស្តពិនិត្យឈាមសិនមុននឹងសម្រេចចិត្តយកបុតពីព្រោះកង្វះអរម៉ូនទីរ៉ូអ៊ីតនេះក្តីការលើសអរម៉ូនទីរ៉ូអ៊ីតនេះក្តីអាចនឹងប្រោតផលប៉ះពាល់ទៅលើម្ដាយក៏ដូចជាទារកនៅក្នុងផ្ទៃដូច្នេះត្រូវតែពិនិត្យមើលជាការចាំបាច់ចាចង់ឲ្យលោកវេជ្ជបណ្ឌិតបញ្ជាក់បន្ថែមត្រង់ចំណុចនេះនឹងខ្ញុំឆ្ងល់ដែរដោយសារតែអំបញ្ញមិញនេះលោកវេជ្ជបណ្ឌិតបានមានប្រសាសន៍ពាក់ព័ន្ធនឹងផលប៉ះពាល់មួយចំនួនដែរចិត្តនៅក្នុងករណីដែលស្ត្រីមានផ្ទៃពោះហើយគាត់មិនបានពិនិត្យថាខ្លួនគាត់ខ្វះអរម៉ូនក្រពេញទីរ៉ូអ៊ីតប៉ុន្តែចៃដន្យអីគាត់ខ្វះបាទប៉ុន្តែពោពោះទៅហើយវាអាចនឹងប៉ះពាល់ទៅដល់ទីរក់នៅក្នុងផ្ទៃផ្នែកតែប្រព័ន្ធខួរក្បាលទេឬក៏មានប៉ះពាល់ទៅលើផ្នែកអវយវៈដែរភាគច្រើនលើសលុបគឺប៉ះពាល់ទៅលើផ្នែកប្រព័ន្ធបញ្ញាបាធីការលូតលាស់នៃខួរក្បាលនឹងឯងយើងដឹងកាន់តែលឿនព្យាបាលកាន់តែរហ័សផលប៉ះពាល់កាន់តែតិចចា៎ដូច្នេះសម្រាប់ស្ត្រីមានផ្ទៃពោះជាទូទៅគឺត្រូវបានពិនិត្យរួចហើយបើសិនជាគាត់បានទៅពិគ្រោះមុនសម្រាប់ការតាមដានផ្ទៃពោះនោះហើយបើស្ត្រីដែលធ្លាប់ដឹងខ្លួនថាខ្លួនខ្វះអរម៉ូនទីរ៉ូអ៊ីតនេះចាំបាច់ណាស់ត្រូវតែប្រឹក្សាជាមួយគ្រូពេទ្យឲ្យបានទទួលការពិនិត្យមុខងារក្រពេញទីរ៉ូអ៊ីតនេះជាមុននឹងយកបុត្របាទចាំមួយចំណុចទៀតដែរចង់ឲ្យលោកប្រចាំបណ្ឌិតជម្រាបឲ្យកាន់តែច្បាស់បន្ថែមទៀតដោយសារតែអំបញ្ញមីនេះលោកប្រចាំបណ្ឌិតបានមានប្រសាសន៍ថារាល់ស្ត្រីដែលគាត់ចង់បានបុត្រគាត់ត្រូវតែពិនិត្យរកមើលបរិមាណនៃអរម៉ូនក្រពេញទីរ៉ូអ៊ីតហើយបើសិនជាគាត់មើលឃើញថាខ្វះអាចទទួលការព្យាបាលចុះបើនៅក្នុងករណីថាស្ត្រីនោះកំពុងតែពពោះប៉ុន្តែទើបតែដឹងថាគាត់កំពុងតែខ្វះនៅក្រពេញអរម៉ូនក្រពេញទីរ៉ូអ៊ីតកន្លែងនេះត្រូវតែទទួលការព្យាបាលដូចជាមនុស្សធម្មតាមិនមានផ្ទៃពោះដែរឬក៏យ៉ាងម៉េចដែរបាទនៅក្នុងពេលនេះគឺត្រូវតែចាំបាច់ណាត្រូវទៅធ្វើការព្យាបាលហើយការព្យាបាលកាន់តែលឿនផលប៉ះពាល់កាន់តែតិចពីព្រោះនៅពេលដែលស្ត្រីគាត់
មានផ្ទៃពោះធម្មតាទេនៅពេលដែលគាត់មិនទាន់មានផ្ទៃពោះក៏សរីរាង្គរបស់គាត់ត្រូវការអរម៉ូនទីរួយនឹងដែរសម្រាប់ទ្រទ្រង់សារពាង្គកាយរបស់គាត់មុខងារទូទៅរបស់កោសិការបស់គាត់ដល់ទៅពេលគាត់មានផ្ទៃពោះតម្រូវការសម្រាប់គាត់ផងសម្រាប់ទីរួយនៅក្នុងផ្ទៃផងដូច្នេះតម្រូវការអាចនឹងច្រើនជាងរាល់ពេលមុនមានផ្ទៃពោះដូច្នេះការព្យាបាលកាន់តែឆាប់កាន់តែប្រសើរអញ្ចឹងមានន័យថានៅពេលដែលគាត់មានផ្ទៃពោះមិនមានន័យថាហួសពេលនោះទេបើសិនជាអាចទៅពិគ្រោះជាមួយនឹងគ្រូពេទ្យជំនាញបាននឹងអាចទទួលការព្យាបាលបានតាមពេលវេលានឹងអាចមិនមានការធ្វើឲ្យប៉ះពាល់ទៅដល់ទារកនៅក្នុងផ្ទៃក៏ដូចជាសុខភាពរបស់ម្ដាយនោះទេចាំមានអ្វីបន្ថែមទៀតទេពាក់ព័ន្ធទៅនឹងបញ្ហាចាស់ជំងឺកង្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតនេះសម្រាប់ជំងឺកង្វះអរម៉ូនទីរ៉ូអ៊ីតនេះជាធម្មតាជាជំងឺដែលមិនមានភាពធ្ងន់ធ្ងរទេតែគ្រាន់តែទាមទារឲ្យមានបងមានការយល់ដឹងខ្ពស់អំពីអ្នកជំងឺផ្ទាល់គឺថាការព្យាបាលភាគច្រើនត្រូវការការព្យាបាលរយៈពេលយូរហើយការលេបថ្នាំជាតិសោត្រូវលេបថ្នាំពេលព្រឹកមុនទទួលទានអាហារដូច្នេះมันមានការផិតភ័យណាមួយដែលថាការប្រើប្រាស់រយៈពេលយូរនឹងមានផលប៉ះពាល់ទេផ្ទុយទៅវិញការមិនបានព្យាបាលទេដែលធ្វើឲ្យមានផលប៉ះពាល់ហើយការព្យាបាលនេះជាតិសោគឺมันមានផលរំខានពីការប្រើប្រាស់ថ្នាំនេះទេសូមមេត្តាយល់ថាការព្យាបាលប្រើប្រាស់អរម៉ូនទីរ៉ូអ៊ីតនេះទោះបីលេបថ្នាំមុនអាហារក៏ដោយក៏មិនមានផលប៉ះពាល់ទៅលើសរីរាង្គដទៃទៀតដែរហើយការតាមដានទៀតក៏ងាយស្រួលគឺត្រូវពិនិត្យឈាមតែប៉ុណ្ណោះរាល់3ខែឬក៏6ខែម្ដងបាទដូច្នេះសំខាន់គឺការយល់និងការចូលរួមហើយព្យាយាមទទួលទានថ្នាំឲ្យបានជាប់លាប់ផលលំបាកធ្ងន់ធ្ងរដែលអ្នកជំងឺមិនព្រមទទួលការព្យាបាលគឺអាចវិវត្តជាយថាហេតុទៅរកការហើមស្ពុលចង្វាក់បេះដូងយឺតហើយនឹងអាចមានបាត់បង់ស្មារតីប៉ុន្តែហានិភ័យនេះគឺតិចតួចណាស់ហើយសឹងតែស្មើនឹង0បើសិនជាគាត់បានទទួលការព្យាបាលនោះចា៎អបិមេនេះយើងបានពិភាក្សាគ្នាអំពីករណីដែលអ្នកជំងឺមានជំងឺខ្វះក្រពេញអរម៉ូនក្រពេញទីរ៉ូអ៊ីតទៅហើយចឹងនៅក្នុងករណីមនុស្សម្នាក់ដែលគាត់អាចនិយាយបានថាគាត់ចង់ការពារថាកុំឲ្យគាត់មានបញ្ហានេះតើគួរតែមានវិធីសាស្ត្របែបណាដែរចា៎បាទសូមអរគុណតកតងទៅនឹងប្រព័ន្ធអរម៉ូនឬក៏ប្រព័ន្ធមេតាបូលិកនៅក្នុងខ្លួនភាគច្រើនលឹះលុបគឺมันមានវិធីបង្ការណាមួយដូចជាវ៉ាក់សាំងអីទេប៉ុន្តែការដែលទៅពិនិត្យសុខភាពជារឿយៗមានរោគសញ្ញាសង្ស័យទទួលការពិគ្រោះបានពិនិត្យធ្វើតេស្តឈាមដឹងទាន់ពេលវេលាជាវិធីដែលល្អបំផុតចា៎លោកប្រចាំដាច់ជាចុងក្រោយនេះលោកមានជាសារអ្វីចុងក្រោយដែរទេពាក់ព័ន្ធទៅនឹងបញ្ហាជំងឺកង្វះអរម៉ូនទីរ៉ូអ៊ីតនេះនេះខ្ញុំជឿជាក់ថាដូចលោកប្រចាំដាច់មានប្រសាសន៍អញ្ចឹងជំងឺនេះបើទោះបីជាវាមានស្ថានភាពធ្ងន់ធ្ងរក៏ដោយប៉ុន្តែមនុស្សគ្រប់គ្នាគឺត្រូវតែយល់ដឹងអំពីបញ្ហានេះតើយើងនឹងអាចចាំមានវិធីសាស្ត្របែបណាដើម្បីថែរក្សាសុខភាពរបស់យើងនោះចា៎បាទសូមអរគុណចាប់តាំងពីពេលដែលមានការប្រើប្រាស់អ៊ីយ៉ូតជាសកលនៅក្នុងអំបិលមកចំនួនអ្នកជំងឺដែលខ្វះអ៊ីយ៉ូតនោះថយទៅដូច្នេះអ្នកដែលត្រូវប្រយ័ត្នចំពោះការខ្វះក្រពេញអរម៉ូនទីរ៉ូអ៊ីតនេះគឺមានតែ2-3ក្រុមទេគឺទី1អ្នកដែលធ្លាប់ធ្វើការវះកាត់ក្រពេញទីរ៉ូអ៊ីតនេះអ្នកដែលវះកាត់ពកកចា៎ជារឿយៗត្រូវតែទៅតាមដានពិនិត្យឈាមពីព្រោះយើងតែងសង្កេតឃើញថាបងប្អូនមួយចំនួនមិនសូវយកចិត្តទុកដាក់ទេគាត់ធ្វើការវះកាត់ក្រពេញទីរ៉ូអ៊ីតនេះហើយមិនបានទៅពិនិត្យឈាមស្វែងយល់ថាតើក្រពេញទីរ៉ូអ៊ីតរបស់គាត់ផលិតអរម៉ូនគ្រប់ឬអត់ទេទី2អ្នកដែលស្ត្រីដែលចង់បានបុត្រត្រូវតែពិនិត្យអរម៉ូនទីរ៉ូអ៊ីតនេះមុននឹង
យកបតចាហើយអ្នកដែលដឹងខ្លួនថាមានជំងឺនេះតោងតែទៅតាមដានជាមួយគ្រូពេទ្យយូរយូរម្ដង3ខែឬក៏6ខែប៉ុន្តែកត្តាសំខាន់គឺត្រូវទទួលទានថ្នាំជាប់លាប់ចា៎និយាយជារួមយើងអនុញ្ញាតបានថាវាគ្មានវិធីសាស្ត្រណាការពារល្អប្រសើរជាងការតាមដានសុខភាពរបស់យើងនោះទេចា៎សូមអរគុណលោកប្រចាំបណ្ឌិតសម្រាប់ការជួបរួមនៅក្នុងថ្ងៃនេះបកស្រាយនៅចំណុចសំខាន់សំខាន់ជាច្រើននេះនិយាយម្ដងទៀតបើទោះបីជាជំងឺខ្វះអរម៉ូនក្រពេញទីរ៉ូអ៊ីតនេះវាជាជំងឺមួយប្រភេទដែលវាមិនអាចធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុខភាពរបស់មនុស្សយ៉ាងណាក៏ដោយប៉ុន្តែវាទាមទារឲ្យយើងយកចិត្តទុកដាក់ដែរព្រោះថាវាអាចនឹងមានផលប៉ះពាល់ទៅដល់ការរស់នៅប្រចាំថ្ងៃរបស់មនុស្សចា៎